លោកនាងស្ដាប់ជាទីមេត្រីគ្រូពេទ្យជំនាញសុខភាពអះអាងថាការថតឆ្លងពិនិត្យសដន់ឬដោះដែលពិសារអង់គ្លេសហៅថា Mammogram អាចជួយកាត់បន្ថយអត្រាអ្នកស្លាប់ដោយសារជំងឺមហារីកសដន់បើសិនជាមានការពិនិត្យតាមដាននោះធ្វើបានត្រឹមត្រូវតាមការណែនាំរបស់វិជាបណ្ឌិតជំនាញតាមហារីកសដន់បង្ហាញរោគសញ្ញាអ្វីខ្លះហើយអាចព្យាបាលជំងឺដោយវិធីណានៅក្នុងនីតិសុខភាពប្រចាំសប្តាហ៍នេះអ្នកស្រីម៉ៅសធានីរាយការណ៍អំពីរឿងនេះ គេហទំព័រវិជ្ជាសាស្ត្រផ្នែកជំងឺមហារីកបានដឹងថារហូតមកដល់ពេលនេះគេនៅមិនទាន់អាចរកឃើញពីមូលហេតុដែលនាំឲ្យស្ត្រីកើតជំងឺមហារីកសុដន់នោះទេចាំហារីកសុដន់មិនបង្ហាញរោគសញ្ញាអ្វីទេនៅក្នុងដំណាក់កាលដំបូងលើកលែងតែគ្រូពេទ្យថតឆ្លងពិនិត្យសុដន់ដែលម៉ាស៊ីនដែលហៅថាម៉ាមូក្រាម រួចហើយបន្តធ្វើកសោតវិจัยឬសាច់ដុំរឹងឬក៏ថងទឹកនៅក្នុងសដំទៅអាចបញ្ជាក់ច្បាស់ពីជំងឺមហារីកមួយនេះគេហាក់តំពាន់ដដែលបន្តថាគេអាចកត់សម្គាល់រោគសញ្ញាមួយចំនួននៅជំងឺមហារីកសដំដូចជាសដំឬក៏ចុងសដំឈឺស្បែកទៅជុំវិញសដំដូពណ៌មានដំពករឹងឬកន្លែងផាត់ស្បែកមានដំបៅនិងហើមក្លៀកជាដើម អ្នកស្រីវិជ្ជាមនិតគ្រីស្ទីណាលីគ្រូពេទ្យជំនាញផ្នែកសុខភាពទូទៅនៅគ្លីនិកមួយនៅក្រុងឡុងប៊ិចរដ្ឋកាលីហ្វ័រញ៉ាមានប្រសាសន៍ថាប្រសិនបើស្ត្រីសង្ស័យពីរោគសញ្ញាណាមួយនៃជំងឺមហារីកសំណង់គេគួរតែទៅពិគ្រោះជាមួយវិជ្ជាបណ្ឌិតជំនាញភ្លាមដើម្បីឆ្លោះថតឲ្យបានឃើញច្បាស់មុននឹងទទួលបានសេវាព្យាបាល ជាច្រើនមហារីកខ្លះវាអត់ចេញសញ្ញាអីយើងទេដូច្នេះយើងត្រូវទៅឆែកអ្នកខ្លះចាប់ផ្ដើមមានស្បែកនៅលើដោះយើងហ្នឹងវាចាប់ផ្ដើមហើមឬមួយក៏ក្រហមឬមួយក៏មើលទៅដូចវែកវែកអមាមយើងមើលក្នុងកញ្ចក់យើងមើលដោះយើងតែមើលទៅខាងឆ្វេងដៃឬមើលខាងស្ដាំដៃហ្នឹងមើលទៅដូចវាមានខ្មៅនៅក្នុងស្បែកមួយឬមួយក៏ស្បែកនៅលើអាចិតអកលែងខ្លួនដល់ក្បាលដោះយើងហ្នឹងដូចមានក្រហមហើយគេហៅថាទៀតទៅអាចអីអត់បាត់ហ
ក្រុមហ៊ុនអ្នកស្រុកនៅខេត្តកំពង់ចាមមានប្រសាសន៍បន្តថាស្ត្រីខ្មែរភាគច្រើនមានការអៀនខ្មាស់មិនចង់ឲ្យគ្រូពេទ្យទៀតដោះនោះទេហើយស្ត្រីខ្លះទៀតខ្លាចឈឺនៅពេលដែលគៀបដោះសង្កត់ទៅលើឧបករណ៍ថតអ្នកស្រីក៏បានអះអាងថាប្រការដែលឈឺមួយផ្លែតនៅពេលថតឆ្លោះវាប្រសាជាងសេវាព្យាបាលដែលប្រើរយៈពេលយូរ ក៏ជាតែប្រាប់ថាជាតែខ្លាចអត់ចង់ហ៊ានទៅថតដល់ដោយសារខ្លាចឈឺអញ្ចឹងណាហើយបើអ្នកខ្លាចទៅហាត់គៀនអីអញ្ចឹងទៅហើយឈឺហ្នឹងក៏យើងឈឺនឹងទទួលព្រាបធៀបនឹងអ្វីដែលយើងត្រូវtreatment ជាមួយនឹងchemo ប្រចាំរស្មីរួយក៏ radiation ហ្នឹងអស់ហ្នឹងអ្នកខ្លាចវា treatment ទៅវាmake a mistake ក្រុមប្រជាមន្ត្រីផ្នែកជំងឺមហារីកនៅសហរដ្ឋអាមេរិកអដឹងថាកត្តាចម្បងដែលស្ត្រីប្រឈមខ្លាំងនឹងជំងឺមហារីកសុដិនគឺតាក់ទងនឹងវ័យចាស់ជាពិសេសគឺស្ត្រីដែលមានអាយុចន្លោះពី40ទៅ50ឆ្នាំក៏ប៉ុន្តែស្ត្រីក្រោម40ឆ្នាំក៏កើតមានជំងឺមហារីកសុដិននេះដែរភាគច្រើនស្ត្រីកើតជំងឺមហារីកសុដិនដោយសារស្ត្រីនោះមានមេដារឺក៏បងប្អូនស្រីកើតជំងឺមហារីកសុដិន ចាស់ស្ត្រីដែលចាប់ផ្ដើមមានរដូវនៅវ័យក្មេងអាយុ15ឆ្នាំឬក៏ស្ត្រីដែលអស់រដូវមានដល់ផុសអាយុលើសពី50ឆ្នាំស្ត្រីដែលគ្មានកូនឬស្ត្រីដែលមានកូនអាយុលើសពី30ឆ្នាំស្ត្រីដែលប្រើថ្នាំពន្យាកំណើតប្រភេទគ្រាប់និងស្ត្រីដែលថតខ្លាំងពេកមិនបានហាត់ប្រាណបន្ថែមពីនេះគឺស្ត្រីទទួលទានសារ៉ាឆានហូហេត ហើយនឹងស្ត្រីដែលធ្លាប់បាត់ថតកាំរស្មីអិចដឺទ្រូដោយប្រើវិទ្យុសកម្មរ៉ាឌីអេសិនជាដើមចានអ្នកត្រូវវិចារណ៍បន្តមានប្រសាសន៍ថានៅពេលដែលថតឆ្លោះដំបូងមាមូក្រាមហើយសង្ស័យថាមានរោគសញ្ញាណាមួយនៃជំងឺមហារីកសុដិនគ្រូពេទ្យជំនាញនឹងបន្តពិនិត្យបន្ថែមទៀតដូចជាកាត់យកសាច់ដំរឹងឬក៏ថងទឹកក្នុងសុដិនទៅធ្វើកសោះវិច័យ អ่ะមួយដែលយើងត្រូវមុនដំបូងក៏ថតmammogram នេះឲ្យ screening mammogram screening ក៏នៅចង់ចាប់អ្វីដែលវាមិនទាន់ឃើញណាហើយដល់ពេលdiagnostic គឺអ្វីដែលយើងសង្ស័យដែលយើងរកឃើញហើយដល់ពេលគេរកឃើញចឹងហើយទៅចាក់ថាអូខេឥឡូវថាបច្ចៈទៅឃើញហ្នឹងមែនគាត់ណាអាចសម្ដងធម្មតាថាមានដុំមែនមានដុំមែនគេនឹងតាមតែរូបរាងនេះចេញមកអាខ្លះមើលទៅដូចជាធម្មតាគេឃើញថាជា cyst ជា
phong tập ấy mùi chẳng tất có kia ai nhưng mà cho bồm vô tập viết đâm đây vô tập trẻ ấy mươi hà ta miền cao sức ca thằng mà hà đi có tình chẳng hả chà và viết tiền lông từ đó tôi kia nằm bay ốc gì kia nằm cặp chập vô viết chẳng móc nằm bay nằm từ mơ cổ microscope tập trẻ mươi hà ta miền miền cao sức ca thì ca xong mà ta đúng rồi có cao sức ca nó kì bằng hai tham miền mà hà đi អ្នកស្រីវិជ្ជាបណ្ឌិតមានប្រសាសន៍ផងដែរថាការព្យាបាលជំងឺមហារីកសុដន់គឺគេព្យាបាលទៅតាមដំណាក់កាលនៃជំងឺមហារីកចាប់ប្រសិនមកដាក់ជំងឺឆាប់ពីនិតរុកឃើញជំងឺមហារីកនៅក្នុងដំណាក់កាលដំបូងគឺវិធីព្យាបាលនឹងមានប្រសិទ្ធភាពបានមួយរយភាគរយចាការព្យាបាលជំងឺមហារីកផ្សេងៗទៀតគឺមានទាំងវិធីព្យាបាលដោយថ្នាំ ដោយវិជ្ជាសកម្មនៃការប្រកាសហើយបញ្ហានេះគឺអាស្រ័យដល់កម្រិតធ្ងន់ឬស្រាលនៃជំងឺមហារីកសុដន់អានេះបើទំហំវាទូចអីអញ្ចឹងចំណាគេនឹងផ្ដោតយោបល់ថានឹងត្រូវតែយកវាចេញណាគេវះវាយកចេញចឹងទៅហើយចំណាបើវាធំពេកគេអត់វះយកចេញគេនឹងបើវាបច្ចៈទៅឃើញថាមហារីកណាគេមានរបៀបជាអាចសេងដូចជាមិនបងចំណាគេធ្វើជាកម្រិតស្មីឬមួយក៏អីចឹងទៅឲ្យវា ถ้าเอาไปรวมไอ้จังเตอร์มันนึงเกยอยู่เจ๋งหรือมวยก็ตามที่เฮาสเตจจริงนั่นน่ะเปียเกโรคือจังเกยถือเต๊ะบัญชาถ้าตาวินสเตจประมาณสเตจ 1 2 3 4 อย่างนั้นนะเกเอ่อทรีทเมนต์จมวยเรดิชั่นหรือว่าคีโมหรือไอ้จังเตอร์ไผบอกจมวยนั้นอยู่กับอยู่ต่อเต็งหม่องจังนั้นนะถือไอ้ให้มาสิกัดไอ้เจ้าจังเตอร์ ប្រទេសនៅសហរដ្ឋអាមេរិកនេះបង្ហាញថាក្នុងអំឡុងឆ្នាំ2018គឺមានករណីថ្មីនៃអត្រាស្ត្រីកើតជំងឺមហារីកសុដន់ចំនួនជាង20%000នាក់ហើយក្នុងមួយឆ្នាំនេះសត្វតែយ៉ាងតិច40000នាក់បានស្លាប់ដោយសារជំងឺមហារីកសុដន់ចំណែកឯនៅប្រទេសកម្ពុជាវិញគេពុំមានស្ថិតិអំពីអត្រាស្លាប់ដោយសារជំងឺមហារីកសុដន់នោះទេ ក៏ប៉ុន្តែបើតាមការអះអាងរបស់លោកសាស្ត្រាចារ្យគួយសំណាងវិជ្ជាបណ្ឌិតឯកទេសផ្នែកជំងឺមហារីកនៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតក៏បានប្រកាសថាក្នុងស្រុកថាក្នុងមួយថ្ងៃមួយថ្ងៃគឺមានស្ត្រីខ្មែរមកពិនិត្យសម្រាប់ពេទ្យនិងមកទទួលការព្យាបាលជំងឺមហារីកទូទៅដោយការបាញ់កាំរស្មីមានចំនួនជាង100នាក់ ហើយអ្វីដែលគួរឲ្យព្រួយបារម្ភនោះគឺមហារីកសុដន់ជាប់ឋានៈលេខ2ចារលោកសាស្ត្រាចារ្យរូបនេះមានប្រសាសន៍បន្តថាបើតាមស្ថិតិឆ្នាំ2016អត្រាស្ត្រីកើតជំងឺមហារីកសុដន់គឺមានដល់20%ដែលមានអាយុចន្លោះពី30ឆ្នាំដល់50ឆ្នាំ ក្រុមវិជ្ជាបណ្ឌិតជំនាញផ្នែកជំងឺមហារីកនៅសហរដ្ឋអាមេរិកបានបន្ថែមថាគ្មានវិធីណាមួយដើម្បីការពារមិនឲ្យស្ត្រីកើតជំងឺមហារីកសុដន់បានទេក៏ប៉ុន្តែអត្រាព្យាបាលអ្នកជំងឺមហារីកនេះគឺដែលមានកម្រិតទី1អាចព្យាបាលជាបាន100%កម្រិតទី3បានជិត 70%ក្នុងរយៈពេល5ឆ្នាំសំខាន់ជាងនេះទៅទៀតគេអាចមានវិធីសាស្ត្រមួយចំនួនដើម្បីកាត់បន្ថយហានិភ័យខ្ពស់នៃជំងឺមហារីកសុដន់នេះចាក្នុងនោះរួមមានស្ត្រីត្រូវយកចិត្តទុកដាក់ថតកម្រិតសុដន់តាមការណែនាំរបស់វិជ្ជាបណ្ឌិតទោះបីជាគ្មានក្រុមគ្រួសារកើតជំងឺមហារីកក៏ដោយហាត់ប្រាណឲ្យបានទៀងទាត់បរិភោគរបបអាហារត្រួតត្រងសុខភាព រក្សាទម្ងន់កុំឲ្យខត់ខ្លាំងពេកនិងកាត់បន្ថយការព្យាបាលដែលប្រើអុកមូនជំនួសក្រោយដែលស្ត្រីធ្វើទុកខ្លាំងនៅពេលដល់អរដូវឬមេនផលដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗ សូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង